សំឡេងមនុស្សបៃតងស្ដីពីបរិស្ថានជារបស់យើងដើម្បីបរិស្ថាននិងធនធានធម្មជាតិប្រកបដោយនិរន្តរភាពចាសនាងខ្ញុំស៊ីលវីសូមលំអោនកាយជម្រាបសួរប្រិយមិត្តពីចម្ងាយចាសសម្រាប់ការវិលមកជួបប្រិយមិត្តនៅថ្ងៃនេះកម្មវិធីបានពំនាំយកមកនៅប្រធានបទថ្មីមួយទៀតស្ដីពីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថានមកជម្រាបជូនប្រិយមិត្តពេញរយៈពេល15នាទីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថានក៏ជាផ្នែកមួយនៅក្នុងសិទ្ធិទទួលបានព័ត៌មានដែរហើយការគ្រប់គ្រងធនធានធម្មជាតិនេះអាចមានទម្រង់ច្រើនបែបច្រើនយ៉ាងរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវក្នុងការរៀបចំគោលនយោបាយគ្រប់គ្រងធនធានធម្មជាតិលើសពីនេះរដ្ឋាភិបាលក៏បានរៀបចំបង្កើតនៅសហគមន៍តំបន់ការពារធម្មជាតិដោយមានការចូលរួមពីប្រជាសហគមន៍មូលដ្ឋានក្នុងការគ្រប់គ្រងធនធានធម្មជាតិដោយខ្លួនឯងបើយោងតាមអត្ថបទធនធានធម្មជាតិក្នុងទំព័រ111នៃសៀវភៅបរិស្ថានសៀវភៅជំនួយស្មារតីចេញក្នុងឆ្នាំ2000របស់ក្រសួងបរិស្ថានធនធានធម្មជាតិគឺអ្វីដែលមានប្រយោជន៍ហើយធនធានធម្មជាតិរួមមានដីស្រទាប់លើអាហារទឹកសាបព្រៃឈើធម្មពលលោហៈរ៉ែលៈជាទូទៅគេចែកធនធានធម្មជាតិជាធនធានកកើតឡើងវិញនិងធនធានមិនកកើតឡើងវិញដងស្ទឹងសង្កែខែលិញផុតទៅតើចូលយាមផ្លូវនៅក្បាលស្ពានថ្មក្រមាធម្មជាតិធម្មរំលេចផងសរុបផ្លើងចំអង្រុនលាធាត្រីទាំងដំបូស្បូវនៅត្រើយខាងកាត់ជាពូចា៎ការគ្រប់គ្រងធនធានធម្មជាតិដែលនឹងជម្រាបជូននៅពេលនេះ
គឺសំដៅលើការគ្រប់គ្រងតំបន់ការពារដើម្បីធានានៅការគ្រប់គ្រងការអភិរក្សជីវៈចម្រុះនិងការធានាប្រើប្រាស់ធនធានធម្មជាតិប្រកបដោយនិរន្តរភាពហើយតំបន់ការពារធម្មជាតិត្រូវបានបែងចែកជាតំបន់ឧទ្យានជាតិតំបន់ដែនជម្រកសត្វព្រៃតំបន់ការពារទេសភាពតំបន់ប្រើប្រាស់ច្រើនយ៉ាងតំបន់រាំសាតំបន់ស្នូលនៃថាបនីជីវមណ្ឌលតំបន់បេតិកភណ្ឌធម្មជាតិនិងតំបន់ឧទ្យានជាតិសមុទ្រចា៎ដើម្បីឲ្យប្រិយមិត្តអ្នកស្ដាប់ជ្រាបកាន់តែច្បាស់ពីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថានក្នុងតំបន់ការពារធម្មជាតិនៃព្រះរាជាណាចក្រកម្ពុជាកម្មវិធីបានធ្វើការសម្ភាសជាមួយលោកកឹមសារិនអនុប្រធាននាយកដ្ឋានស្រាវជ្រាវនិងអភិរក្សសហគមន៍តំបន់ការពារធម្មជាតិដូចតទៅជាបឋមសូមអរគុណចំពោះគម្រោងនៃអង្គការមលុបបៃតងដែលផ្ដល់ឱកាសឲ្យខ្ញុំបានចែករំលែកព័ត៌មានទាក់ទងទៅនឹងការងារគ្រប់គ្រងធនធានធម្មជាតិបាទខ្ញុំបាទឈ្មោះកឹមសេរិនជាអនុប្រធានយុវឋានស្រាវជ្រាវនិងអភិវឌ្ឍសហគមន៍តំបន់ការពារធម្មជាតិអញ្ចឹងឆ្លើយតបទៅនឹងសំណួរអ្វីទៅជាការគ្រប់គ្រងធនធានធម្មជាតិយើងឃើញថាបើយើងមើលទៅលើប្រវត្តិបរិបទនៃព្រះរាជាណាចក្រកម្ពុជាយើងវាមានវែងឆ្ងាយតកតងទៅនឹងការគ្រប់គ្រងធនធានធម្មជាតិណាបាទបើយើងប្រវត្តិនៃការគ្រប់គ្រងយើងនៅក្នុងនោះយើងមានពាក្យ2យើងមានការគ្រប់គ្រងហើយនឹងមានធនធានធម្មជាតិអញ្ចឹងបើយើងវិញធនធានធម្មជាតិវាមានទឹកវាមានដីវាមានព្រៃណាបាទព្រោះតែបើយើងនិយាយពីការគ្រប់គ្រងវិញបើយើងប្រវត្តិដែលការងារដែលខ្ញុំបានអនុវត្តនិងសិក្សាផ្ទាល់ទៅលើចង់ផ្ដោតទៅលើការចូលរួមរបស់សហគមន៍ព្រោះវិធានបទយើងតាក់ទងទៅនឹងសហគមន៍មូលដ្ឋានណាអញ្ចឹងយើងឃើញថាការចូលរួមគ្រប់គ្រងធនធានធម្មជាតិនឹងមិនមែនជារឿងមួយដែលថ្មីដែរទេព្រះរាជាណាចក្រកម្ពុជាយើងបើសិនជាមុនឆ្នាំ1970គឺប្រជាពលរដ្ឋគាត់មានសិទ្ធិនឹងទូនីតិចូលរួមគ្រប់គ្រងធនធានធម្មជាតិដែរជាពិសេសខាងបងប្អូនដែលជនជាតិដើមភាគតិចក្នុងខេត្តរតនគិរីមណ្ឌលគិរីព្រះវិហារកំពង់ធំអីហ្នឹងណាបាទតាមរយៈគាត់ចូលរួមគ្រប់គ្រងជាបែបជាព្រៃអរិយជាបឹងអរិយគឺព្រៃរក្សាប្រភពទឹកហ្នឹងបាទហ្នឹងយើងហៅថាការចូលរួមគ្រប់គ្រងក៏ប៉ុន្តែការមករយៈកន្លងមកចន្លោះឆ្នាំ1970មកដល់93នេះយើងបាត់អាប្រព័ន្ធចូលរួមគ្រប់គ្រងពីសហគមន៍មូលដ្ឋានណាដោយសារប្រទេសយើងឆ្លងកាត់នៅសង្គ្រាមស៊ីវិលហ្នឹងក្រោយឆ្នាំ1993មកយើងឃើញប្រជាណាចក្រកម្ពុជាក្រោយពីការបោះឆ្នោតមកយើងឃើញថាមានការចូលរួមគ្រប់គ្រងធនធានធម្មជាតិពីសហគមន៍វិញបាទដោយសារកត្តានានាជាច្រើនក៏ប៉ុន្តែនៅក្នុងនោះមានកត្តាសំខាន់2ទី1ដែលយើងឃើញថាធនធានធម្មជាតិនឹងវាមានការថយចុះដោយសារថាការប្រើប្រាស់របស់សហគមន៍ផ្សេងទៀតទី2គឺកត្តាគោលនយោបាយគោលនយោបាយរាជរដ្ឋាភិបាលនឹងគឺថាចង់ឲ្យអ្នកដែលប្រើប្រាស់ធនធាននឹងគាត់មានសិទ្ធិក្នុងការចូលរួមគ្រប់គ្រងធនធានធម្មជាតិនឹងបាទអញ្ចឹងបើការគ្រប់គ្រងធនធានធម្មជាតិបើយើងមើលទៅវាមានអង្គ2គឺសហគមន៍មូលដ្ឋានហើយនឹងមានអ្នកពាក់ព័ន្ធដែលថាស្ថាប័នជំនាញទន្ទឹមនឹងហ្នឹងបើសិនជាយើងមើលទៅលើច្បាប់វិញក៏បើកទូលាយផងដែរបាទច
ច្បាប់ស្ដីពីតំបន់ការពារធម្មជាតិហ្នឹងក៏មានបើកទូលាយដែរក្នុងមាត្រា21នៃច្បាប់ស្ដីពីតំបន់ការពារធម្មជាតិឲ្យមានការប្រើប្រាស់អនុវត្តនិងការចូលរួមខាងសង្គមស៊ីវិលផងដែរដូចជាមាត្រា27ក្នុងកថាខណ្ឌទី2ហ្នឹងអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិសង្គមស៊ីវិលនេះត្រូវបានលើកទឹកចិត្តឲ្យចូលរួមគាំទ្រសម្របសម្រួលក្នុងដំណើរការរៀបចំនិងអនុវត្តសហគមន៍តំបន់ការពារធម្មជាតិនេះដែលជាផ្នែកមួយនៃការគ្រប់គ្រងធនធានធម្មជាតិនឹងដែរបើយើងមើលទៅលើក្រសួងបរិស្ថានកើតឡើងនៅឆ្នាំ1993ណាដោយឡែកតំបន់ការពារធម្មជាតិដែលបានប្រគល់ឲ្យមកក្រសួងបរិស្ថានជាអ្នកគ្រប់គ្រងក្នុងតំបន់ការពារធម្មជាតិហ្នឹងបង្កើតឡើងដោយព្រះរាជតម្រិះរបស់ព្រះករុណាព្រះបរមរតនកោដ្ឋអតីតព្រះមហាក្សត្រហ្នឹងបាទគឺបង្កើតតែ23កន្លែងហ្នឹងតាមព្រះរាជក្រឹត្យចុះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1993បាទអញ្ចឹងក្រោយពីយើងបង្កើតតំបន់ការពារនឹងហើយក្រៅពីហ្នឹងក៏យើងត្រូវគិតពីកិច្ចការពារបរិស្ថានដែរទាំងអស់ទាំងកិច្ចគាំពារបរិស្ថានហ្នឹងផ្នែកបំពុលផ្នែកសំឡេងផ្នែកគុណភាពទឹកអីហ្នឹងបាទហ្នឹងតកតងទៅនឹងគុណភាពបរិស្ថានបាទគុណភាពឬគាំពារបរិស្ថានដែលឡែកច្បាប់ស្ដីពីតំបន់ការពារធម្មជាតិគឺយើងផ្ដោតគាំទ្រទៅលើច្បាប់ហ្នឹងគឺដើម្បីណែនាំគោលការអនុវត្តបាទតកតងការគ្រប់គ្រងតំបន់ការពារធម្មជាតិទាំង23កន្លែងអញ្ចឹងយើងមានហើយច្បាប់នេះបាទបើកិច្ចការពារបរិស្ថានយើងបានចេញតាំងពីយូរនេះហើយតែច្បាប់តំបន់ការពារយើងមាននៅឆ្នាំ2008នេះបាទដែលបានដាក់ឲ្យប្រើហ្នឹងបាទបច្ចុប្បន្នព័ត៌មានយើងមានពីរប្រភេទបានន័យថាប្រភេទទី1អ្នកដែលរៀនសូត្រឬអ្នកបច្ចេកទេសឬគណនិសិទ្ធហ្នឹងគាត់អាចទៅយកព័ត៌មាននៅតាមហៅថា website របស់ក្រសួងបរិស្ថានតែសម្រាប់សហគមន៍មូលដ្ឋានការទទួលព័ត៌មានគាត់នៅមានកម្រិតគាត់អាចតាមតាវិទ្យុទូរទស្សន៍ឬក៏ជាពិសេសហ្នឹងគាត់ចង់បានព័ត៌មានអីគាត់អាចសួរទៅនាយកតំបន់ការពារធម្មជាតិនៅកន្លែងនោះតែម្ដងទេណាតែសម្រាប់សហគមន៍មូលដ្ឋានគាត់នៅមានការខ្វះខាតនៅឡើយក៏តែអ្វីដែលគាត់អាចងាយស្រួលហ្នឹងដោយសារតែដោយនាយកដ្ឋានខ្ញុំហ្នឹងយើងចែកឬក៏នាយកដ្ឋានផ្សេងៗគាត់បានតាមទូរស័ព្ទអីអញ្ចឹងណាបាទនឹងតាមអញ្ចឹងគាត់ចង់ព័ត៌មានឬក៏គាត់ពិគ្រោះយោបល់សួរនាំអីយើងមានប្រព័ន្ធទូរស័ព្ទដែរបាទបើតាក់ទងទៅឃុំសង្កាត់ក៏គាត់អាចទទួលបានព័ត៌មានក៏ប៉ុន្តែគាត់ថាព័ត៌មាននៅថ្នាក់ឃុំសង្កាត់ហ្នឹងវាទៅតាមឃុំដែរឃុំខ្លះក៏គាត់មានព័ត៌មានទូលំទូលាយពីផ្នែកជាងក្រៅពីផ្នែកខាងបរិស្ថានទៅឃុំខ្លះក៏គាត់មិនសូវមានដែរក៏ប៉ុន្តែគាត់អាចបានក៏ប៉ុន្តែគាត់ថាវាកម្រិតណានោះវាប្រែប្រួលទៅតាមស្ថានភាពជាក់ស្ដែងនៃតំបន់នីមួយៗវាអត់ជាឧទាហរណ៍ថាដូចជាឃុំពីមសោបអញ្ចឹងណាបាទនៅកោះកុងអញ្ចឹងណាបាទពាក់ព័ន្ធនៅបរិស្ថានអេកមេឃុំហ្នឹងគាត់តែតាក់ជាប្រធានសហគមន៍បនការពារអីចឹងណាបាទអញ្ចឹងអាការងារបរិស្ថានគាត់ធ្លាប់ចូលរួមបានវគ្គប្រដាល់ផ្សេងផ្សេងគាត់ទទួលបានព័ត៌មានអញ្ចឹងការចែករំលែកទៅវិញក៏ងាយស្រួលដែរបាទបាទច្បាប់តំបន់ការពារធម្មជាតិនៅក្នុងជំពូកទី6ចាប់ពីមាត្រា21ទៅដល់មាត្រា28នេះគឺវាសិតសឹងតែតកតងទៅនឹងការបង្កើតសហគមន៍តំបន់ការពារធម្មជាតិអញ្ចឹងថាប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ការពារធម្មជាតិគាត់មានសិទ្ធណាផ្អែកតាមច្បាប់ហ្នឹងគាត់មានសិទ្ធក្នុងការចូលរួមបាទគ្រប់គ្រងធនធានធម្មជាតិគឺតាមរយៈបង្កើតជាសហគមន៍តំបន់ការពារធម្មជាតិហ្នឹងអញ្ចឹងការដែលគាត់បង្កើតបាននោះទី1លក្ខខណ្ឌគោក្នុងគោលការណ៍ណែនាំលុះត្រាប្រជាពលរដ្ឋនៅក្នុងនោះគាត់ 60% នៃប្រជាពលរដ្ឋសរុបនៅក្នុងភូមិឬក៏សហគមន៍នោះណាគាត់ស្ម័គ្រចិត្តបាទអានឹងបានអាចបង្កើតបានបាទហើយគាត់ស្ម័គ្រចិត្តហើយគាត់ត្រូវទៅសេជាពាក្យដែលក្រសួងបានមានតម្រង់ឲ្យនឹងតាមរយៈឃុំ
ស្រុកមកខេត្តមកនិងមន្ទីរជំនាញមកគឺសុំមកក្រសួងបាទនៅក្នុងស្ថានភាពបច្ចុប្បន្នគឺយើងមានមន្ទីរយើងមានដែនឬក៏នយោបាយឋានសហគមន៍នឹងជាអ្នកជួយសម្របសម្រួលក្រៅពីនោះក៏មានអង្គការដៃគូជាច្រើនដែរជាក់ស្ដែងដូចជាមូលបៃតងហ្នឹងក៏ធ្លាប់ដើរតួនាទីជួយសម្របសម្រួលសហគមន៍ដែរណាបាទហើយមានអង្គការច្រើនទៀតដូច WWF WCS FFI បាទកន្លងមកនេះបើយើងនិយាយតាមពិតត្រង់ទៅសហគមន៍ដែលឬក៏អ្នកដែលប្រព្រឹត្តខុសដែលជាចង់និយាយថាមិនមែនជាស្ថាប័នជំនាញវិញក៏ហើយក៏នឹងអ្នកដែលស្ថាប័នជំនាញប្រព្រឹត្តខុសហ្នឹងក៏មានការជាប់ទោសជាប់ពៃដូចគ្នាបាទនិយាយពីអនុវត្តច្បាប់ណាបាទជាចុងក្រោយខ្ញុំគិតថាអ្វីដែលយើងនេះយើងឃើញថាបញ្ហាបច្ចុប្បន្ននេះតាក់ទងទៅនឹងបញ្ហាបម្រែបម្រួលអាកាសធាតុអញ្ចឹងធនធានធម្មជាតិមានតួនាទីសំខាន់ណាបាទនៅក្នុងការរក្សាលំនឹងធម្មជាតិណាបាទអញ្ចឹងសហគមន៍មូលដ្ឋានគាត់ដើរតួនាទីសំខាន់នៅក្នុងការចូលរួមគ្រប់គ្រងធនធានធម្មជាតិនេះបាទបាទដែលជាប្រយោជន៍ទាំងអស់គ្នាហើយក៏បើសិនជាសហគមន៍មូលដ្ឋានគាត់មិនសូវបានចូលរួមទេអាហ្នឹងគឺការគ្រប់គ្រងយើងមិនសូវបានមានប្រសិទ្ធភាពទេអញ្ចឹងសំខាន់គឺគាត់ចូលរួមហើយវាប្រយោជន៍ជាតិទាំងអស់គ្នាហើយដែលបច្ចុប្បន្ននេះសហគមន៍តំបន់ការពារធម្មជាតិទាំង100ឥឡូវឡើង123សហគមន៍ហើយបាទដែលគាត់គ្រប់គ្រងលើផ្ទៃដីជាង17 10,000 ហិកតាបាននឹងកំពុងចូលរួមយ៉ាងសកម្មទៅក្នុងការគ្រប់គ្រងធនធានធម្មជាតិនឹងហើយគាត់ក៏កំពុងដែរទទួលផលប្រយោជន៍ពីនឹងផងដែរបាទទាំងផលប្រយោជន៍លើកពស់ជីវភាពបាទទាំងផលប្រយោជន៍បង្កើនសមត្ថភាពរបស់គាត់ណាបាទហើយក៏ដូចជាការថែរក្សានៅធនធានធម្មជាតិបាទចាក្រោយពីបានស្ដាប់ប្រសាសន៍របស់លោកកឹមសរិនអនុប្រធាននាយកដ្ឋានស្រាវជ្រាវនិងអភិរក្សសហគមន៍តំបន់ការពារធម្មជាតិរួចមកយើងឃើញថាប្រជាពលរដ្ឋមានសិទ្ធិនិងតួនាទីចូលរួមក្នុងការការពារធនធានធម្មជាតិនិងបរិស្ថានតាមរយៈការបង្កើតតំបន់ការពារធម្មជាតិលក្ខខណ្ឌដែលត្រូវបង្កើតគឺប្រជាពលរដ្ឋចំនួន 60% នៃគ្រួសារសរុបដែលស្ម័គ្រចិត្តត្រូវតែបំពេញទម្រង់ដែលក្រសួងផ្ដល់ឲ្យតាមរយៈឃុំស្រុកខេត្តឬមានការសម្របសម្រួលសហគមន៍តាមរយៈអង្គការក្រៅរដ្ឋាភិបាលនានាដែលពាក់ព័ន្ធក្នុងមាត្រាទី28នៃច្បាប់ស្ដីពីតំបន់ការពារធម្មជាតិបានចែងថាសហគមន៍តំបន់ការពារធម្មជាតិត្រូវរៀបចំផែនការគ្រប់គ្រងដោយមានការទទួលស្គាល់ពីអាជ្ញាធរដែនដីនិងមានការឯកភាពពីរដ្ឋបាលការពារនិងអភិរក្សធម្មជាតិផែនការនេះត្រូវធ្វើការពិនិត្យឡើងវិញរៀងរាល់3ឆ្នាំម្ដងឬមុនពេលកំណត់ក្នុងករណីចាំបាច់ផែនការគ្រប់គ្រងធនធានធម្មជាតិនិងការអភិវឌ្ឍសហគមន៍តំបន់ការពារធម្មជាតិត្រូវធ្វើសមាហរណកម្មជាមួយផែនការអភិវឌ្ឍឃុំសង្កាត់ផងដែរខ្ញុំនិយាយនឹងគិតគូរលើបញ្ហាបរិស្ថានចុះអ្នកវិញចាដោយសារតែកម្មវិធីឈានមកដល់ទីបញ្ចប់តម្រូវឲ្យនាងខ្ញុំសូមលំអោនកាយជម្រាបលាប្រិយមិត្តតែត្រឹមប៉ុណ្ណេះនាងខ្ញុំសូមខន្តីអភ័យទោសបើសិនជាមានកំហុសឆ្គងទាំងឡាយដែលកើតឡើងដោយអចេតនាសូមជូនពរប្រិយមិត្តប្រកបដោយសេចក្តីសុខសេចក្តីចម្រើនសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាកម្មវិធីផ្សាយរបស់អង្គការមនុស្សបៃតងស្ដីពីបរិស្ថានចប់តែប៉ុណ្ណេះសូមអរគុណប
ធីសម្លេងមនុស្សបៃតងស្ដីពីបរិស្ថានគឺជាកម្មវិធីអប់រំបរិស្ថានដែលបានរៀបចំឡើងដោយអង្គការមនុស្សបៃតងក្រោមការឧបត្ថម្ភដោយ USAID និងរីកុំរាល់ព័ត៌មានទាំងអស់នេះមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់